អញ្ញាតគូបញ្ជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ProKX អភិសាននោះទៅហើយបាទចម្លើកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1តម្រូវថ្មីករណីបាញ់ប្រហារ CEO នៅសហរដ្ឋអាមេរិកជនសង្ស័យអាចចងគំនុំនឹងក្រុមហ៊ុនធានារ៉ាប់រងក្រៅប៉ូលីសរកឃើញវត្ថុតាមទាំងនេះបាទប្រិមិត្តឃើញថាតម្រូវថ្មីថ្មីទៀតហើយសមត្ថកិច្ចដាក់សង្ស័យអាចជារឿងគំនុំករណីបាញ់ប្រហារទៅធានារ៉ាប់រងនៅឯសហរដ្ឋអាមេរិកឥឡូវនេះឃើញថាបាទរូបថតឃាតករដែលទម្លាយពីកាមេរ៉ាបាទឃើញកាន់តែច្បាស់បាទទៀតយើងមកតាមដានមើលថាតើដំណើររឿងយ៉ាងណាអត្តវត្តទី2ត្រីរាជធំមួយក្បាលទម្ងន់132គីឡូក្រាមត្រូវបានឡែងឲ្យចូលបឹងធម្មជាតិវិញប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាត្រីរាជមួយក្បាលបាទធំមែនទែនបាទជាត្រីដែលបាទអភិរិយណាឥឡូវត្រូវបានប្រឡែងចូលទៅក្នុងបឹងធម្មជាតិវិញហើយបាទតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅតម្រូវថ្មីករណីបាញ់ប្រហារ CEO នៅសហរដ្ឋអាមេរិកជនសង្ស័យអាចចងគំនុំនឹងក្រុមហ៊ុនធានារ៉ាប់រងក្រៅប៉ូលីសរកឃើញភស្តុតាងទាំងនេះជនសង្ស័យក្នុងការបាញ់ប្រហារទៅលើលោក Brent Thompson ថាប៉ុណ្ណឹកក្រុមហ៊ុនធានារ៉ាប់រងដ៏ធំនៅសហរដ្ឋអាមេរិកប៉ូលីសសន្និដ្ឋានដំបូងថាអាចមកពីការចងគំនុំជាមួយក្រុមហ៊ុនក្រៅពួកគេបំបែកអត្តន័យចាលើសម្បត្តិក្របកំភ្លើងដែលជនសង្ស័យបានសល់ទុកក្រោយពីធ្វើសកម្មភាពនោះជាការប៉ិតណាស់មកដល់ពេលនេះផតាំងដែលសំខាន់បំផុតក្នុងការស្រាវជ្រាវគោលបំណងនៃការសម្លាប់ CEO ខាងលើគឺជាសម្បកក្របកំភ្លើងដែលរកឃើញនៅកន្លែងកើតហេតុដោយសម្បកនោះបានចារពាក្យសម្ងាត់ចំនួន3គឺ Danny, Defend និង Depot មានន័យថាបដិសេធការពារនិងដោះលែងតាមការស្រាវជ្រាវរបស់ប៉ូលីសបានរកឃើញថាពាក្យនៅលើសម្បកក្របកំភ្លើងនោះគឺស្រដៀងទៅនឹងចំណងជើងសៀវភៅពាក់ព័ន្ធនឹងខាងធានារ៉ាប់រងមួយក្បាលដែលបានចេញផ្សាយកាលពីអំឡុងឆ្នាំ2010ដោយចំណងជើងសៀវភៅនោះបានសរសេរថា Delay Danny Defend Why Insurance Company មានន័យថាពន្យាពេលបដិសេធការពារហេតុអ្វីក្រុមហ៊ុនធានារ៉ាប់រងមិនព្រមបង់ប្រាក់ហើយតើយើងអាចធ្វើយ៉ាងម៉េចចំពោះបញ្ហានេះបានសៀវភៅនេះដែរគឺសរសេររិះគន់យ៉ាងខ្លាំងទៅលើខាងផ្នែកធានារ៉ាប់រងដោយបច្ចុប្បន្នប៉ូលីសកំពុងតែដាក់ការស៊ើបអង្កេតមើលថាតើជនសង្ស័យពាក់ព័ន្ធនឹងសៀវភៅនេះ ឬបង្ហាញពាក្យខាងលើជាប្រយោលក្នុងការវាយប្រហារមកលើក្រុមហ៊ុនធានារ៉ាប់រងជំវិញការសន្និដ្ឋានដំបូងរបស់ប៉ូលីសនេះដែរលោកចៃហ្វីបមែនអ្នកនិពន្ធសៀវភៅខាងលើក៏ដូចជាសាស្ត្រាចារ្យកិត្តិយសប្រចាំសាលារដ្ឋ Rutgers Law School មិនទាន់ចេញមកឆ្លើយបំភ្លឺនៅឡើយទេសារដែលទទួលបានពីគម្របក្របកំភ្លើងនេះហើយបានធ្វើឲ្យប៉ូលីសជឿជាក់ថាជនសង្ស័យអាចចងគំនុំជាមួយនឹងក្រុមហ៊ុនធានារ៉ាប់រងទូទៅនិងគោលបំណងលើ CEO លោក Thompson នេះតែម្ដងជាមួយគ្នានោះដែរលោកស្រី Polic Thompson ជាភរិយាលោក Thompson បានដឹងដែរថាស្វាមីរបស់លោកធ្លាប់ប្រាប់លោកស្រីថាអតិថិជនមួយចំនួនបានគំរាមគាត់ជុំវិញការទាមទារលុយធានារ៉ាប់រងប៉ុន្តែលោកស្រីមិនដឹងថាអតិថិជនទាំងនោះជាដណ្ណាឲ្យប៉ិតប្រកាសនោះឡើយគួររំលឹកថាកាលពីព្រលឹមថ្ងៃទី4ខែធ្នូឆ្នាំ2024លោក Brent Thompson ជា CEO ក្រុមហ៊ុនធានារ៉ាប់រង United Healthcare ត្រូវបានខ្មានកំភ្លើងបាញ់ប្រហាររហូតដល់បាត់បង់ជីវិតនៅតំបន់ Manhattan ក្នុងទីក្រុង New York សហរដ្ឋអាមេរិកតាមរយៈវីដេអូកាមេរ៉ាសុវត្ថិភាពបានបង្ហាញឲ្យឃើញថាលោក Brent Thompson អាយុ50ឆ្នាំស្លៀកពាក់ឈុតអាវធំពណ៌ខៀវដើរតាមផ្លូវខាងមុខស្ថាគារ New York Hilton នៅវេលាម៉ោង 6:45 នាទីព្រឹកនៃថ្ងៃទី4ខែធ្នូកន្លងទៅដើម្បីចូលរួមនៅក្នុងកិច្ចអ្នកវិនិយោគប្រចាំឆ្នាំរបស់ក្រុមហ៊ុនយ៉ាងណាមិញគណៈដែលលោកដើរចេញមិនបានប្រមាណផងក៏លេចវត្តមានបរិមាណពាក់អាវ Hoodie ពណ៌ខ្មៅស្ពេកតាពណ៌ប្រផេះដើរចេញពីចំណតរថយន្តក្បែរនោះក៏បានទាញកំភ្លើងចេញមកបាញ់សម្ដៅទៅកាន់លោក Brent ជាច្រើនគ្រាប់រហូតដល់ដួលស្ដុកស្ដឹងនៅកន្លែងតែម្ដងលោក Brent Thompson ត្រូវបាញ់ចំខ្នងនឹងជើងដោយលោកត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យនៅវេលាម៉ោង 6:48 នាទីព្រឹក
ប៉ុន្តែជាអកុសលលោកត្រូវបានប្រកាសថាបានស្លាប់នៅវេលាម៉ោង 7:10 នាទីព្រឹកនេះថ្ងៃដដែលនោះបាទព្រឹកមិត្តឃើញថាតម្រូវថ្មីទៀតហើយសមត្ថកិច្ចបានពិនិត្យមើលក្របបាទសម្បកក្របបន្ទោសណានៅលើនោះមានឆ្លាក់ជាអក្សរបាទដែលសង្ស័យថាអាចមកពីគំនុំបាទទាប្រាក់អត់សងប្រាក់ធានារ៉ាប់រងទៅឲ្យអធិជនណាម្នាក់ក៏កើតជាគំនុំអីចឹងទៅតែយ៉ាងណាសមត្ថកិច្ចនៅតែបន្តបាទស្រាវជ្រាវរោគជនដាច់ដល់យកមកផ្ដន់ទាទោសឲ្យខានតែបានអរគុណប្រិមិត្តសូមបញ្ជាក់នៅអត្តបទនេះឲ្យយើងមកតាមដាននៅអត្តបទមួយត្រីរាជមួយក្បាលទម្ងន់132គីឡូក្រាមត្រូវបានដោះលែងឲ្យចូលបឹងធម្មជាតិវិញនៅថ្ងៃទី6ខែធ្នូឆ្នាំ2024ស្ថានស្រាវជ្រាវនិងអភិវឌ្ឍន៍លផលទឹកសាបនៃរដ្ឋបាលជលផលសហការជាមួយគម្រោងអច្ឆរិយភាពទន្លេមេគង្គបានលែងត្រីរាជមួយក្បាលចូលបឹងធម្មជាតិវិញត្រីរាជដែលមានទម្ងន់132គីឡូក្រាមនិងប្រវែងដងខ្លួន2ម៉ែត្រមានសុខភាពល្អត្រូវបានអ្នកនេសាទចាប់បានដោយចៃតន្យនៅដៃត្រីកន្លងលេខ 3A ដៃរាជនីភ្នំពេញបើតាមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រុមការងារនៃវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍជលផលទឹកសាបនៃរដ្ឋបាលជលផលនិងគម្រោងអច្ឆរិយភាពទន្លេមេគង្គបានបំពាក់ស្លាកសញ្ញាម្ដងទៀតនឹងបានឡើងត្រីរាជចូលបឹងធម្មជាតិវិញដោយសវត្ថិភាពក្នុងគោលបំណងសិក្សាតាមដានការប្រឡាស់ទីនិងជំរកក្នុងរដូវប្រាំងក្រសួងបានបញ្ជាក់ថាត្រីរាជមួយក្បាលនេះធ្លាប់ត្រូវបានក្រុមការងារឡើងឲ្យចូលក្នុងដែនទឹកធម្មជាតិវិញកាលពី2ខែកន្លងទៅរួចហើយដោយសារត្រីនេះមានស្លាកស្នាមបំពាក់សញ្ញាសម្គាល់ប៉ុន្តែស្លាកសញ្ញាសម្គាល់នោះបានរបូតចេញពីខ្លួនត្រីបាត់គូជំរាបថាត្រីរាជស្ថិតនៅក្នុងអំបូរបងកាស៊ីទេហើយមានឈ្មោះជាភាសាអង់គ្លេសថា Mekong Game Catfish ប្រិមិត្តឃើញថាត្រីរាជធំមួយក្បាលត្រូវបានប្រឡែងចូលក្នុងដែនទឹកធម្មជាតិវិញហើយបាទឃើញថាធំមែនតើអរគុណប្រិមិត្តចូលបញ្ជាក់នៅអត្ថបទទាំងពីរនេះប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News ទាំងហើយបាទចម្លើកនៅអន្តរវត្តដកស្រង់បាទខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1មន្ត្រីនគរបាលម្នាក់ខ្វះឈាមគ្រូពេទ្យប្រាប់ទៅពេទ្យរុស្ស៊ីបាទជាហៅកង់3ជិះទៅផ្ទះស្រាប់តែថប់ដង្ហើមស្លាប់ភ្លាមៗបាទប្រិមិត្ត